សួស្តីដល់អ្នកគ្នាជួបជាមួយខ្ញុំរិទ្ធទៀតហើយថ្ងៃនេះខ្ញុំមកសម្រាយឡើងវិញនៅខ្សែភាពយន្តសំណប់របស់អ្នកទាំងអស់គ្នានិងរបស់ខ្ញុំផងដែរដែលមានចំណងជើងថា How to Train Your Dragon ដោយសារតែមានការសំណូមពរពីអ្នកទាំងអស់គ្នាច្រើនហើយណាមួយរឿងនេះគេចិត្តចាក់បែប live action ទៀតដូច្នេះអូយយើងរំលឹកសាច់រឿងខ្លះៗសិនទៅណោះហើយពេលដែលគេចាក់នៅកុនចាំយើងទៅមើលទាំងអស់គ្នាហើយនិយាយមែនបាទពេលដែលខ្ញុំមើលម្ដងទៀតគឺនៅតែល្អមើលអញ្ចឹងដើម្បីកុំឲ្យវែងឆ្ងាយយើងចូលទៅដល់សាច់រឿងរបស់យើងតែម្ដង ចាប់ផ្ដើមរឿងរបស់យើងដំបូងតួអង្គដ៏សំខាន់របស់យើងដែលមានឈ្មោះថា Hiccup កំពុងតែនិទានប្រាប់អ្នកទាំងអស់គ្នាថានេះគឺជាកោះ Berg កោះដែលមានអាកាសធាតុត្រជាក់ស្ទើរស្លាប់ទីតាំងរបស់កោះនេះគឺដាច់ស្រយាលអណោយអធមខ្លាំងណាស់ហើយវាគឺជាភូមិរបស់ខ្ញុំពួកយើងរស់នៅលើកោះនេះ7ចំនួនទៅហើយតែអាគារមួយមួយវិញគឺសុទ្ធតែអាគារថ្មីទាំងអស់ពួកយើងចិញ្ចឹមជីវិតដោយការប្រមាញ់ដោយការនេសាទរួមជាមួយនឹងទេសភាពថ្ងៃលិចដ៏ស្រស់បំព្រងប៉ុន្តែមានបញ្ហាធំមួយគឺសត្វចង្រៃដែលសត្វចង្រៃហ្នឹងគឺជានាគរាជដែលតែងតែចាប់សត្វរបស់យើងចិញ្ចឹមយកទៅស៊ីជាក់ស្ដែងទៅបើនាគរាជច្រើនដល់ថ្នាក់ហ្នឹងមនុស្សធម្មតាហ្នឹងគឺរត់ចេញពីកោះហ្នឹងទៅហើយប៉ុន្តែអំបូរ Viking របស់យើងគឺតស៊ូដល់ទីបញ្ចប់ពួកយើងមិនខ្លាចទេសូម្បីតែនាគរាជហើយខ្ញុំកំពុងតែរត់ទៅដាបទៅរស់នេះមានឈ្មោះថា Hiccup បកប្រែជាភាសាខ្មែរថាត្អើក ឈ្មោះនេះមើលទៅដូចជាល្អសើចតែក៏ព្រោះម្យ៉ាងឃើញស្រាប់ហើយគ្រប់គ្នាដែលជា Viking នេះគឺសុទ្ធតែអាចសម្លាប់នាគរាជវាយនាគរាជបានប៉ុន្តែចម្លែកអីតែខ្ញុំរត់រត់តែកន្លែងរស់តែកំពូលអ្នកប្រមាញ់នាគរាជដ៏អស្ចារ្យបំផុតនេះគឺជាឪពុករបស់ខ្ញុំដែលគាត់ជាមេកុលសម្ព័ន្ធនេះទាំងមូលផងដែរមានឈ្មោះថា Stoick the Vast អ្នកទាំងអស់គ្នាកុំឆ្ងល់ឪពុកខ្ញុំមានធំហើយខ្ញុំមានទូចបែបនេះខ្ញុំក៏ឆ្លើយមិនរួចដែរនាគរាជអ្វីក៏ដោយក៏ឪពុករបស់ខ្ញុំមិនដែលខ្លាចដែរប៉ុន្តែនាគរាជមួយគឺគាត់តែងតែបារម្ភវាមានឈ្មោះថា Night Fury តែនាគរាជអំបូរ Night Fury នេះគឺវាហោះលឿនខ្លាំងណាស់គ្មាននរណាមួយធ្លាប់ឃើញវានោះទេបាទបន្តមកទៀតយើងក៏ប្រទះឃើញអ្នកភូមិទាំងមូលហ្នឹងពួកគេដាក់ភ្លើងយ៉ាងធំឡើងលើអញ្ចឹងទៅក៏ប្រទះឃើញនាគរាជដូចរុយអញ្ចឹង Hiccup របស់យើងត្បិតតែគាត់ខ្លាចមែនប៉ុន្តែគាត់ចង់ជួយប្រជាជននៅទីនេះដែរអញ្ចឹងគាត់ក៏ចង់យកអាវុធរបស់គាត់មកតទល់ជាមួយនឹងនាគរាជប៉ុន្តែ Gobber បាននិយាយទៅ Gobber គឺជាមិត្តជិតដិតរបស់លោក Stoick ហើយក៏ជាអ្នកជួសជុលអាវុធនៅទីនេះផងដែរគាត់ក៏និយាយថាអូ Hiccup មកជួយការងារខ្ញុំអីមកជួយជួសជុលអាវុធស្មានតែទៅជប់លៀងវាយនាគរាជជាមួយគេដទៃទៀតទេតា Hiccup ក៏តបទៅវិញថាខ្ញុំមិនហ៊ានទេឃើញស្រាប់ហើយ Hiccup របស់យើងលើកតែញញួរមួយនឹងគាត់លើកមិនចង់រួចផងតែយ៉ាងណាក៏ដោយគាត់ក៏ប្រទះឃើញក្មេងៗដទៃអាយុសបាល់គាត់នឹងពួកគេនឹងក្លាហានខ្លាំងណាស់ប៉ុន្តែអ្នកដែលធ្វើឲ្យ Hiccup របស់យើងចាប់អារម្មណ៍មានក្រាស់ទៅលើនឹងបែរគឺជា Astrid ឃើញពួកគេធ្វើការងារលយលយអញ្ចឹង Hiccup របស់យើងនឹងក៏ចង់ទៅជួយប៉ុន្តែលោក Gobber ក៏ហាមឃាត់ដោយគាត់និយាយថាអេ Hiccup ឯងចង់ទៅប្រហារនាគស្អីសូម្បីតែលើកញញួរឯងលើកមិនរួចហើយឯងក៏វាត់ខ្សែនេះចាប់នាគនឹងក៏ឯងធ្វើមិនកើត Hiccup ក៏តបទៅវិញថាកុំបារម្ភលោកពូ Gobber ខ្ញុំមានអាវុធរបស់ខ្ញុំអាចបាញ់ខ្សែនឹងបានប៉ុន្តែម៉ាស៊ីនរបស់ Hiccup នេះបាទវាផ្ទាត់ធ្វើឲ្យគ្នាគ្នារបស់ខ្លួនស្លាប់ទៅវិញលោក Gobber ក៏និយាយថាឈប់ឈប់ឈប់ Hiccup កុំធ្វើចរិតខ្លួនឯងអញ្ចឹងឈប់ត្បងនៅឲ្យស្ងៀមជួយសំលៀងក្បិតខ្ញុំវិញប៉ុន្តែ Hiccup នៅតែសន្យានឹងខ្លួនឯងថាថ្ងៃណាមួយខ្ញុំនឹងទៅសម្លាប់នាគរាជឲ្យដូចគេដូចឯងដែរពីព្រោះនៅទីនេះការងារដ៏អស្ចារ្យគឺជាការងារបល័យនាគរាជបាទយើងឃើញស្រាប់ហើយនាគរាជធាត់នេះស្អីក៏ខំយកទៅនាគរាជក្បាលពីរអាមួយផ្លុំផ្សែង។